មនុស្សដែលឆ្លាតកាលណាបើគេកាន់តែពោះគេកាន់តែអោនពីព្រោះថាបើមិនអោនទេវាអាចដើរទៅប៉ះដំបូលដើរទៅប៉ះខ្លោងទ្វារពុកថ្ងាស់កាន់តែខ្ពស់នេះបានន័យថាបើកាន់តែមានប្រជាប្រិយភាពបើកាន់តែមានបានបើកាន់តែមានឋានៈតំណែងពូកាអោននេះបានន័យថាអរិយាបថត្រូវចេះអោនលំទោន គោរពឲ្យតម្លៃមនុស្សផងគ្នាកុំឲ្យគិតថាខ្លួនខ្ពស់លើសអស់មនុស្សដទៃគ្រាន់តែលើសនៅក្នុងទូនាទីនៅក្នុងទ្រព្យសម្បត្តិឬឋានៈតំណែងតែប៉ុណ្ណោះប៉ុន្តែភាពជាមនុស្សដោយក្រៅឆាកអញ្ចឹងគឺតម្លៃដូចគ្នាមនុស្សមានតម្លៃរៀងៗខ្លួនបើយើងយល់ដឹងពីតម្លៃរបស់មនុស្សនោះទើបយើងយល់ដឹងពីតម្លៃខ្លួនឯងនិងអ្នកដទៃហើយទើបយើងប្រតិបត្តិខ្លួនឯងនិងអ្នកដទៃបានត្រឹមត្រូវកាន់តែខ្ពស់ត្រូវឱនកាន
ដើម្បីបានមុខមាត់ឬក៏ដើម្បីជាប់ចំពាក់នៅក្នុងរឿងលោកធម៌ទេប៉ុន្តែគឺជាសិលធម៌ជាគុណធម៌ បាទសិនជាកាន់តែមានកាន់តែខ្ពស់កាន់តែធំហើយមិនចេះឲ្យលំទោនមិនចេះគោរពឲ្យតម្លៃអ្នកដតីមិនចេះឱនទេអ្នកដតីលែងស្រឡាញ់លែងចូលចិត្តហើយគិតថាអឺដល់លែងស្រឡាញ់លែងចូលចិត្តលែងគ្រប់ត្រហើយគិតថាអឺបែបហ្នឹងណាអ្វីៗទាំងអស់នោះគឺមិនអាចទ្រទ្រង់ឲ្យនៅឋិតទេបានទេគេថាទូកអណ្ដែតដោយសារតែទឹកប៉ុន្តែវាក៏លិចដោយសារតែទឹកដែរមនុស្សជាច្រើនបានមានកេរ្តិ៍ឈ្មោះមានភាពល្បីល្បាញមានទ្រព្យសម្បត្តិឋានៈត
្វីៗទាំងអស់ត្រូវស្រុតចុះមកវិញដោយសារតែលែងមានគ្រឿងត្រួតត្រង